សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាបងប្អូនចំណាំមុខតោកចាប់បានចោស្រីដែលតែងតែធ្វើសកម្មភាពបោកអាជីវកម្មលក់ដោយបានប្រើពិធីនឹកស្មានពុំដល់ចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិមិត្តមេតាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រីកហើយសូមប្រិមិត្តកុំភ្លេចចុចនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាមហាជុនជាចានមានការភ្ញាក់ផ្អើលជាខ្លាំងដោយកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2020ស្ត្រីម្នាក់ដែលជាមុខសញ្ញាយ៉ាងសកម្មក្នុងការបន្លំនិងដាក់ថ្នាំសណ្ដំបោកបញ្ឆោតអាជីវករជាអ្នកលក់ដូរគ្រឿងអលង្ការជារឿយៗចាត្រូវបានអាជីវករលោកមាននៅផ្សារស្រុកក្រគរខេត្តពោធិ៍សាត់ធ្វើការឃាត់ខ្លួនបានក្រោយខ្លួនបានធ្វើសកម្មភាពបន្លំបដូរមាសពិតមកដាក់នៅមាសខ្លែងខ្លាយវិញចាជាក់ស្ដែងបើយោងតាមការបញ្ជាក់ពីម្ចាស់កាដនី Facebook មួយដែលគាត់មានឈ្មោះសុខខំអេលិចត្រូនិកបានសរសេរប្រាប់ឲ្យដឹងថានេះជាលើកទីរាប់ផ្លេចហើយដែលចោស្រីនេះបោកអាជីវករលោកមាសផ្សារស្រុកក្រគរដោយការដូររបស់ពើដាក់មកវិញនៅរបស់ខ្លែងខ្លាយចានឹងដាក់ថ្នាំសណ្ដំចាប់បានភ្លៀងវាឲ្យ500ដុល្លារកុំឲ្យប្តឹងប៉ូលីសតែប្អូនហេងត្រូវតែបកស្បែកមុខវាសូមច្បាប់ដាក់បន្ទុកវាឲ្យធ្ងន់ផងចាពីព្រោះមិនមែនជាលើកទី1ទេវាមានគ្នាមិនក្រោម3អ្នកនោះទេលើកមុនលើកមុនវាមានគ្នាវាចាំនៅថ្នល់ជាតិឡានកាមេរីពណ៌សតែយើងតាមផិតផិតចាប់មិនបានចាជួយសៀមួយដើម្បីទុកចំណាំមុខវាក្នុងនោះដែរទន្ទឹមនឹងរឿងរ៉ាវខាងលើនេះដែរក៏មានបងស្រីម្នាក់មានករណី Facebook មួយដែលគាត់ក៏ជាអាជីវករលោកមាននៅខេត្តសៀមរាបបានចូលមកខមមិនប្រាប់ថាចោស្រីរូបនេះកាលពីថ្ងៃទី4ខែមីនាឆ្នាំ2020ក៏ធ្លាប់បានមកបន្លំមាសចំនួន1ដំឡើងនៅផ្សារដើមក្រឡាញ់ខេត្តសៀមរាបផងដែរចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្្នឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា